ទ្រង់តាសាគិជនជីទីគរុបចិនក្រុងបញ្ជូនគ្រូពេទ្យចំនួន13រូបនិងសម្ភារៈបរិក្ខារពេទ្យតម្លៃជាង140000ដុល្លារមកកម្ពុជាបន្ទាន់ដើម្បីជួយរួមប្រយុទ្ធប្រឆាំងនឹងវីរុសកូវីដ19 អពានិជរនមន្ត្រីប្រាក់សខុនរដ្ឋមន្ត្រីក្រសួងការបរទេសនិងសាខាប្រតិបត្តិការអន្តរជាតិបានបញ្ជាក់ថានៅក្នុងក្របខ័ណ្ឌអង្គការសង្គមស៊ីវិលអង្គការសង្គ្រោះមេឃពណ៌ខៀវនៃសាធារណរដ្ឋប្រជាមានិតចិនបានត្រៀមបញ្ជូនក្រុមគ្រូពេទ្យជំនាញស្ម័គ្រចិត្តចំនួន13រួមដែលមានបបិសោតប្រយុទ្ធប្រឆាំងនឹងជំងឺ COVID-19 នៅប្រទេសចិនរួមទាំងសំភារៈបរិក្ខារនិងថ្នាំព្យាបាលជំងឺមានតម្លៃប្រមាណជាង140000ដុល្លារមកកម្ពុជាក្នុងពេលឆាប់ៗនេះ។ ការបញ្ជាបែបនេះរបស់ឧបនាយករដ្ឋមន្ត្រីប្រាក់សខុនបានធ្វើឡើងក្នុងឱកាសដែលលោករួមជាមួយលោកវ៉ាងវិនធិនអគ្គរដ្ឋទូតចិនប្រចាំកម្ពុជាអញ្ជើញជាអធិបតីភាពក្នុងពិធីប្រគល់នូវទទួលសម្ភារៈការពីតុបស្កាត់និងបង្ការវីរុស COVID-19 ដែលចិនឧបត្ថម្ភជូនកម្ពុជានៅទីស្តីការគណៈរដ្ឋមន្ត្រីនៅព្រឹកថ្ងៃទី3ខែមេសាឆ្នាំ2020សម្ភារៈនេះប្រគល់ដោយលោកនិតិចិនដើម្បីសន្តិភាពនិងការអភិវឌ្ឍតំណាងដោយលោកចាងយ៉ាវឧប្រធានការិយាល័យប្រចាំនៅកម្ពុជាជូនដល់វេតិកា សម្ព័ន្ធសង្គមស៊ីវិលដឹកនាំដោយលោកកឹមរ័តវិសិទ្ធរដ្ឋលេខាធិការទីស្តីការគណៈរដ្ឋមន្ត្រីនិងជាប្រធានក្រុមប្រឹក្សាភិបាលវេទិកាសម្ព័ន្ធសង្គមស៊ីវិលនៅទីស្តីការគណៈរដ្ឋមន្ត្រីអបនិយោរដ្ឋមន្ត្រីប្រសខុនបានបញ្ជាក់យ៉ាងដូចនេះថាខ្ញុំក៏បានទទួលព័ត៌មានថាអង្គការសង្គ្រោះមេឃពណ៌ខៀវត្រៀមបញ្ជូនក្រុមគ្រូពេទ្យស្ម័គ្រចិត្តចំនួន13រូបដែលមានបទពិសោធន៍យ៉ាងជ្រាលជ្រៅក្នុងការប្រយុទ្ធប្រឆាំងនឹងវីរុសកូវីដ -19 នៅប្រទេសជាតិរួមជាមួយនឹងបារិក្ខារពេទ្យនិងថ្នាំព្យាបាលជាច្រើន តំប្លៃមួយលានយន់ដែលស្មើនឹងជាង140000ដុល្លារថែមទៀតដើម្បីជួយកម្ពុជាកម្ចាត់ជំងឺកូវីដ -19 ក្នុងរយៈពេលប្រមាណ15ថ្ងៃអព្ភនាយរដ្ឋមន្ត្រីប្រាក់សុខុនក៏បានដឹងថាក្រុមគ្រូពេទ្យជំនាញទាំង13រូបរបស់ចិននឹងធ្វើដំណើរតាមរថយន្តជិះពីខេត្តយូណានមកកាន់ប្រទេសកម្ពុជាតាមខេត្តស្ទឹងត្រែងនៅពេលឆាប់ៗនេះដើម្បីបំពេញបេសកកម្មការងាររយៈពេល15ថ្ងៃពាក់ព័ន្ធនឹងការសម្ลับមេរោគនៅតាមមន្ទីរពេទ្យនិងទីកន្លែងសាធារណៈផ្សេងៗដូចជាសាលារៀនការិយាល័យស្ថានីយរថភ្លើងជា និងក៏បណ្ដោះបណ្ដាអំពីការសំឡັບមេរោគដល់បុគ្គលិកសុខាភិបាលក៏បាននឹងអ្នកស្ម័គ្រចិត្តតាមសហគមន៍ដើម្បីជួយពង្រឹងចំណៀងក្នុងការការពារខ្លួននិងការប្រើប្រាស់ឧបករណ៍បរិខាសំឡັບមេរោគអបអនិយោរមន្ត្រីប្រាក់សខុនបានថ្លែងអំណរគុណដល់នាយកឋានអន្តរជាតិនៃគណៈកម្មាធិការកម្ដាគណៈកម្មាធិការជំនាញដែលបានធ្វើការស្របស្រួរជាបន្ទាន់ដើម្បីប្រមុខការគាំទ្រសម្រាប់ជួយកម្ពុជាក្នុងកិច្ចប្រឹងប្រែងទប់ស្កាត់ក្នុងក្របក្រងជំងឺរេចរាយដាននៃវិរុស Covid-19 លោកអបអនិយោរ មន្ត្រីក៏បានបញ្ថែមថាការប្រកាសសម្ភារៈការពីតុស្កាត់នឹងបង្ការវីរុសកូវីដ19របស់អង្គការសង្គមស៊ីវិលជិននីបៃនេះគឺមានសារៈសំខាន់ខ្លាំងណាស់ចំពោះប្រទេសកម្ពុជាខណៈដែលកម្ពុជាកំពុងតែត្រូវការសម្ភារៈបរិខារដើម្បីប្រយុទ្ធប្រឆាំងនឹងវីរុសដ៏កាចសាហាវមួយនេះការវិការដ៏សម្បរោះនេះឆ្លោះបញ្ចាំងយ៉ាងច្បាស់ពីចំណងមិត្តភាពរវាងប្រទេសទាំងពីរលោកកំរត់វិសិទ្ធប្រធានក្រុមប្រឹក្សាភិបាលវេទិកាសម្បនសង្គមស៊ីវិលបានថ្លែងថាវេទិកាសម្បនសង្គមស៊ីវិល នឹងបន្តជួមចំណាយក្នុងការពង្រឹងនិងពង្រីកកិច្ចសហប្រតិបត្តិការរវាងរដ្ឋរដ្ឋាភិបាលនិងអង្គការសង្គមស៊ីវិលក៏ដូចជាគគកជំនួយពីដៃគូអភិវឌ្ឍន៍ជាតិនិងអន្តរជាតិដើម្បីជួមចំណាយលើគំពោះសុខុមាលភាពប្រជាជននិងការជំរុញការអភិវឌ្ឍសេដ្ឋកិច្ចសង្គមរកបដោយជារាភិបស្របតាមគោលនយោបាយរបស់រដ្ឋរដ្ឋាភិបាលកម្ពុជា